យើងបន្តសិក្សាអនុគម exponential ដែលមានទម្រង់លំបាកជាងមុនបន្តិចទៀតយើងមើលនេះអនុគម exponential នេះឲ្យចឹងដំបូងយើងមើលដឹងថានេះនេះវាជាផលដកពីតួតួទី1ហ្នឹងមានមានប្រមាណកតាមាន4 x ការ៉េ4 x ការ៉េគុណនឹង ex មាន2កតាណាកតាទី1គឺកតាទី1គឺអីគឺ degree ទី2ឯកធា degree ទី2កតាទី2គឺ exponential ex ដក1ទៅណាវាមានអញ្ចឹងមានអញ្ចឹងនេះជាអនុគមអញ្ចឹងកាលណាមានអនុគមអញ្ចឹងយើងទី1ស្វែងយល់ពីដែនកំណត់ដែនកំណត់នេះដែនកំណត់អត់មានភាគបែអត់មានឡូការីទេអត់មានរ៉ាឌីកាល់ទេអញ្ចឹងវាអាចយកតម្លៃ x អាចយកមកសេរីយកតម្លៃណាយកទៅគឺភាគអាចគណនាវាបានអញ្ចឹងគេថាដែនកំណត់វាមានវាអាចយកអាចយកពីដកអណន្តទៅបកអណន្តដែនកំណត់អញ្ចឹងអញ្ចឹងលីមីតយើងមាន2ចំណុចដែលត្រូវសិក្សាដែរប៉ុន្តែលីមីតកន្លែងដែលងាយសិក្សាគឺបកអណន្តគឺបកអណន្តត្រង់ថាកាលណា x ខិតទៅរកបកអណន្តបកអណន្តបកអណន្តអានេះទូចទេអញ្ចឹងវាទៅជាបកអណន្តលីមីតងាយលីមីតគឺកាលណា x ខិតទៅរកបកអណន្ត fx ខិតទៅរកបកអណន្តងាយទេលំបាកគឺ x ខិតទៅរកដកអណន្តពេល x ខិតទៅរកដកអណន្តមិនក៏ថាលំបាកពេល x ខិតទៅរកដកអណន្តនេះវាបកអណន្តនេះដកអណន្តមកនេះ0ណែ0អញ្ចឹងដូចខ្ញុំនិយាយខាងដើមហ្នឹងឲ្យតែអណន្តគុណនឹង0គឺកំណត់មិនបានទេកំណត់បានទេអណន្តនឹង0គឺធ្វើឲ្យយើងកំណត់អត់បានទេករណីអញ្ចឹងយើងតាងទេស្មើនឹងដក x មិនក៏ខ្ញុំតាងអញ្ចឹងកាលណាខ្ញុំតាងអញ្ចឹងកាលណាតាងអញ្ចឹងទេខិត x ខិតរោដកអណន្តពេលនោះទេខិតរោបកអណន្តខ្ញុំដូរអធិហើយកាលណាកំណត់បានខ្ញុំត្រូវចេះឆ្លៀសໄວដោអធិខ្ញុំដោអញ្ចឹងយ៉ាងម៉េចអនុគមយើង4អានេះវា x ស្មើនឹងដកទេស្មើដក x អញ្ចឹងអានេះ x ការ៉េអញ្ចឹងតែទេការ៉េអញ្ចឹងអឺរបស់យើងនេះអឺរបស់យើងនេះកន្លែងនេះវា x វាទៅជា x ស្មើដកទេវាដកទេអញ្ចឹងខ្ញុំសេអញ្ចឹងខ្ញុំបាន4ទេការ៉េអានេះអឺអឺដកទេអឺដកទេកាលណាសេទៅជាប្រភាកធ្វើម៉េចអឺដកទេសេប្រភាកទៅជាអឺទេមិនមែនអឺអឺទេនេះសេទៅជាអឺស្វ័យគុណទេតែអឺស្វ័យគុណទេខ្ញុំដូរអញ្ចឹងខ្ញុំដូរខ្ញុំដូរទៅជា4ឯងទៅជា4ទេការ៉េចែកយ៉ាងไงចែកនឹងអឺស្វ័យគុណទេអឺសាយគុនទេខ្ញុំយកដោទៅអញ្ចឹងអញ្ចឹងជាងមើលថាអញ្ចេះពេលនេះទេខតរោអីទេខតរោទេខតរោអីទេខតរោបូកអណន្តលីមីតនេះជាងមើលនេះអឺទេធំណាស់ពេលទេខតរោបូកអណន្តពេលទេខតរោបូកអណន្តទោះបីទេការ៉េនឹងកើនយ៉ាងណាក៏កើនអត់ទាន់អឺទេកើនធំណាស់អឺទេកើនធំណាស់អឺទេកើនធំណាស់អញ្ចឹងអឺទេនឹងកើនធំអាខ្ញុំសាកឲ្យទេឥឡូវខ្ញុំសាកឲ្យទេឲ្យទេក៏ឲ្យទេស្មើនឹង1អានេះ1ខ្ញុំឲ្យទេស្មើនឹង2ចុះ
ទេស្មើនឹង2ទេស្មើនឹង2អានេះ4 4 4 16លេខមកឲ្យទេស្មើនឹងឲ្យទេធំតិចឲ្យទេស្មើនឹង10 10អានេះទេអានេះ400ហ្នឹងនេះ400 400ប៉ុន្តែអឺទេនេះអឺទេវាទៅយក400អានេះ400ចឹងគេយក400ចែកនឹងអឺស្វាយកូន10អឺស្វាយកូន10មាន400ធំណាស់ឥឡូវយើងមើលបើថានេះចាប់ទៅកណ្ដាល2ចុះ2 2 10 4 2ស្វាយកូន3 8 2ស្វាយ4 4អឺខ្ញុំគិតថានេះធំណាស់ធំណាស់ធំជាង400ឆ្ងាយកាលណាទេកាលណាធំផលធៀបនឹងខិតតរោសូនអញ្ចឹងគេចង់និយាយថាកាលណាលីមីតអឺទេអាមួយជាអឺទេជាអេកស្ប៉ូអាមួយជាពាក្យអធិធម្មតាទេអញ្ចឹងទេចង់អ្នកឯងការ៉េក៏ដោយគីបក៏ដោយគឺកើនមិនតាន់អឺទេតែអញ្ចឹងលីមីតនេះខិតតរោលីមីតនេះខិតតរោសូនអញ្ចឹងបើអានេះខិតតរោសូន fx ខិតតរោ11អញ្ចឹងលីមីតវាខិតតរោនេះលីមីតនេះអានេះខិតតរោសូន11អញ្ចឹងគេថា e ក្រេ11ជាអសំតោដេកឥឡូវយើងបានអសំតោដេកមួយហើយចង់គណនេះអធិរភាពយើងគណនេះ derivative derivative គណនេះនេះ derivative នេះសូនណាមើលតានេះអ៊ុយព្រីមណាអ៊ុយព្រីម 4x ក្រេ v e x អញ្ចឹងគណនេះទៅណាអ៊ុយព្រីម 8x គុណ e x បូកអានេះ v ព្រីមគណនេះទៅយើងយក e x ដាក់កតាថានេះវាជំនាញហើយអាស្រ័យនេះ derivative វាអាស្រ័យទៅអី derivative វាអាស្រ័យទៅលើនេះទួលនេះអានេះហៅត្រីធាអញ្ចឹងឲ្យ derivative 0ទៅឲ្យ derivative 0យើងឲ្យ derivative 0យើងបានអីយើងឲ្យ derivative 0យើងបានកតានេះអញ្ចឹងមានរឹស2ឬអីគឺ x ស្មើនឹង0 x ស្មើនឹង0 y ស្មើ12ជំនួសទៅ x 1ទៀតស្មើនឹងអី x ស្មើនឹង0 x ស្មើនឹង0 y x ស្មើនឹង0យើងមានរឹស2គឺ x ស្មើនឹង0 x ស្មើនឹង12មានរឹស2 x ស្មើនឹង0 x ស្មើ12ឥឡូវឲ្យ x ស្មើនឹង0ជំនួស y ស្មើ11ឥឡូវ x ស្មើ12 x ស្មើ12 y ស្មើប្រមាណ y ស្មើនឹងធ្វើតម្លៃទៅប្រមាណតិចលេខនេះយើងសន្មតថា1ចុះយកប្រហែល1ចុះដល់យើងបានចឹងហើយយើងសង្ក្រាបដើម្បីសង្ក្រាបយើងត្រូវចំណុចពិសេសចំណុចពិសេសឥឡូវកុំអត់ទាន់មើលនេះអានេះស្មុគស្មាញណាអាទីទៀតខ្ញុំនឹងបញ្យល់ពីនេះឥឡូវកុំអត់ទាន់គិតនេះកុំអត់ទាន់គិតវាថានឹងស្អីគេស្អីគេដែលខ្ញុំមិនសេទុកនេះការប៉ັດនេះមិនចាំបាច់ក៏បានណាឥឡូវខ្ញុំមើលតារាងអធិភាពសិនតារាងអធិភាពខ្ញុំធ្វើតារាងអធិភាពខ្ញុំធ្វើតារាងអធិភាពធ្វើតារាងអធិភាពនេះ x នេះ derivative នេះអនុគម x ធម្មតាវាយកពីដកអណ្ណទៅបូកអណ្ណនេះកំពូលកំពូលកំពូលមាន2កំពូលមាន2នេះកំពូលកំពូល x ស្មើ12 x ស្មើ0 derivative វាអាស្រ័យនៅនេះ derivative អាស្រ័យអានេះវាទៅជាត្រីធានេះ 4x ការ៉េ 4x ការ៉េបូក 8x a វាបូក a បូក a បូកនេះ10បើយើងធ្វើតេសធ្វើតេសធ្វើតេសចុះឥឡូវ x ស្មើនឹង1ណាយកកន្លែងទី1ធ្វើតេស1 4 + 1វិជ្ជមានបូកត្រូវ
ទៅតេះនេះមួយទៀតកន្លែងនេះអាចមានដក1ដក1កន្លែងនេះវាដកដក1វា1 1គុណនឹងដក4ដកត្រូវអញ្ចឹងអនុគមយើងនេះលីមីតលីមីតនឹងដក1យើងហៅឃើញហើយអញ្ចឹងឡើងទៅកម្ពូចុះចុះឡើងនេះជានេះជាតារាងអធិភាពជាមួយក្រាហ្វិកអើក្រាហ្វិកនេះឃើញស្មុគស្មាញក្រាហ្វិកនេះគឺមើលយ៉ាងម៉េចក្រាហ្វិកនេះក្រាហ្វិកនេះគេមានកម្ពូល2កម្ពូលដក2ដក2កម្ពូលកម្ពូលនេះ x ស្មើ12 y ស្មើ1នេះកម្ពូលទី1កម្ពូលទី1នេះកម្ពូលទី2នេះតែនេះកម្ពូលទី2កម្ពូលទី1កម្ពូលទី2ខ្សែកោងយើងនេះនេះយើងចាប់ដើមពីដកអាណាមកដកមកវាឡើងឡើងពីណាឡើងពីអាសំតូននេះអាសំតូន e ក្រេស្មាដក1នេះ e ក្រេស្មាដក1ឃើញទេនេះដក1ឡើងឡើងទៅណាឡើងទៅកំពូលឡើងទៅកំពូលចុះចុះទៅរកកំពូលវិញចុះរកកំពូលវិញឡើងទៅណាទៀតឡើងទៅរហូតឡើងទៅរហូតឡើងទៅរហូតបញ្ហាត្រង់ថាបញ្ហាត្រង់ថាណែខ្សែកោងវាកាត់អិចនេះកាត់អិចហ្នឹងកាត់អិចទេកាត់អិចកាត់ទៅនេះកាត់ទៅនេះផងកាត់ទៅនេះផងកាត់ពីពីចំណុចចំណុចនេះវាកាត់ត្រង់ណាវាកាត់ត្រង់នេះវាកាត់ត្រង់ដក1វាកាត់ត្រង់ដក1វានៅចន្លោះដក1និង0នេះនេះវាអីវាសេអីកន្លែងនេះគេហៅថាយើងចាត់ទុកថាសេ1កន្លែងនេះវាកាត់ត្រង់ណាមិនក៏ដឹងថាវាកាត់ត្រង់ដក1និង0យើងបានឆ្លប់រៀនហើយកាលណាកណាយើងគៀអានេះ F0 ស្មើនឹង F0 យើងចំនួនទៅអនុគមរបស់យើងចំនួនទៅ F0 ស្មើនឹង -1 អវិជ្ជមាន F1 ស្មើនឹងវិជ្ជមានអញ្ចឹងកណាផលគុណនេះស្មើនឹងអវិជ្ជមានបើសិនជា C បើ C នៅចន្លោះនេះបើ C នៅចន្លោះហ្នឹង C នៅចន្លោះហ្នឹងហើយអនុគមផលគុណវាអវិជ្ជមានបានតែ C តែនៅក្នុងចន្លោះហ្នឹងបើសិនជាផលគុណនេះបើផលគុណនេះអវិជ្ជមានគេថាមាន C 1 C ត្រូវតែនៅចន្លោះហ្នឹង C ត្រូវតែនៅចន្លោះហ្នឹង C ត្រូវនៅចន្លោះពី0ទៅ1អញ្ចឹងហើយបានរូបមុននេះសម្រាប់ឲ្យយើងដឹងកំណត់ដឹងថាខ្សែកោងវាទៅកាត់វាទៅនៅកាត់ចំ X ដែរនៅចន្លោះពី -1 ទៅ0អញ្ចឹងនេះជារូបមុនកាលណា F 0គុណ F 1តូចជាង0គេតើមាន C មួយ C ទាំង C ហ្នឹងវាត្រូវតែទៅនៅចន្លោះហ្នឹងហើយ C ទៅនៅចន្លោះពី0ហ្នឹងដូចគ្នាដែរកាលណាពី0ទៅដក1យ៉ាងដែរ0ទៅ1យ៉ាងដែរគឺលក្ខណៈនេះយើងប្រើទฤษฎីមួយទฤษฎីមេរៀនមួយគេថាចា៎កាលណាមានតម្រុយ1មានតម្រុយ1មានតម្រុយ1ចឹងមកគេថាឥឡូវគេមាន A គេមាន A A គេមាន B គេមាន B គេមាន B នេះ FA
นี่ใส่กาวใส่กาวตั้งใจใส่กาวตั้งใจใส่กาวตั้งใจกีตาร์บทเส้น F R เนี่ย F R F R นั่งเบอร์ยี่ไปอีกระไรไปนี่ O ตัวนี้ F R นี่อาวิจิมีนนี่อาวิจิมีนดอก F B นี่ F B นี่ F B นี่วิจิมีนนี่วิจิมีนจัง F R อาวิจิมีนคุณ F B วิจิมีนจังเบียพอลคุณนักเบียตาจีอาวิจิมีนจังกระทำเติมมีน C มวยนี่ C นั่งตรึ่งตาในฉลอยត្រូវតែខ្សែកោនោះត្រូវតែកាត់កាត់អិចហ្នឹងនៅចន្លោះមាន C មួយ C ហ្នឹងគឺត្រូវតែនៅចន្លោះ AB ហើយពួកវាអានេះអវិជ្ជមានអានេះវិជ្ជមានអញ្ចឹងវាត្រូវតែកាត់ចន្លោះហ្នឹងវាត្រូវកាត់ចន្លោះហ្នឹងអញ្ចឹងយើងយកកំណត់នេះដើម្បីចង់ដឹងថាខ្សែកោនវាកាត់ទៅណាទេបើយើងអត់ដឹងយើងអាចថាវាកាត់កន្លែងនេះយើងគូរអត់អត់ច្បាស់គូរចុះវាកាត់ទៅនេះអញ្ចឹងដែលយើងយកកំណត់នេះដើម្បីចង់ដឹងថាខ្សែកោងវានៅចន្លោះពី11ទៅ0ហើយចង់ដឹងថានេះវាឡើងទៅវិញឡើងទៅវិញឡើងទៅណាឡើងពី0មក1កំណត់នេះចង់ដឹងថាខ្សែកោងនេះចុះនៅចន្លោះណាកាត់ x ត្រង់ពី11ទៅ0នេះឡោះ x ទៅ1ដោយសារតែផលគុណវាអវិជ្ជមានអញ្ចឹងមាន c 1 c នេះវាទៅនៅទី11ដោយសារថា0 0និង1នេះផលគុណនេះផលគុណតម្លៃនេះអវិជ្ជមានអញ្ចឹងមាន C 1នៅចន្លោះពី0ទៅ1គឺដើម្បីសង graphic ឲ្យបានជាក់លាក់ប៉ុណ្ណោះគ្មានកំណត់អីផ្សេងក្រៅពីនឹងទេ